ថ្ងៃហ្នឹងអារម្មណ៍ល្អចឹងចង់មកធ្វើវីដេអូពេលល្ងាចឲ្យអ្នកនរគ្នាមើលថាពេលដែលខ្ញុំមកពីក្រៅវិញខ្ញុំធ្វើអីគេខ្លះអង្គុយបានមកស្ទុះហើយបើខ្ញុំមកធ្វើការរៀបចំមកបានខ្ញុំបានទិញមកពីផ្សារមួយហ្នឹងអត់មានផ្លែឈើមានបន្លែមានសាច់អីចឹងអ្នកនរគ្នាមើលតាបងទៅដឹងហើយអូយច្រើនខ្លាំងខ្ញុំបានថតពេលដែលខ្ញុំញ៉ាំបាយអ្នកនរគ្នាមើលចឹងឥឡូវយើងចូលទៅដល់ម៉ោង9ហើយខ្ញុំដល់ម៉ោងដែលត្រូវងូតទឹកហើយដូច night routine ខ្ញុំអ្នកនរគ្នាបួងសក់ហើយយើងធ្វើការ remove make up ចេញសិនមានអារម្មណ៍ថាអូយស្រួលខ្លួនសាហាវហើយខ្ញុំធ្វើការលាងមុខឲ្យស្អាតមកបន្ទាប់មកគឺខ្ញុំទៅងូតទឹកឲ្យអ្នកនរគ្នាព្រោះមួយថ្ងៃហ្នឹងរវល់មិនក៏ខ្ញុំអត់ដែរខ្ជិលនៅក្នុងការចង់ស្អាតដែរគឺធ្វើការបិទម៉ាស់ដែលខ្ញុំចូលរើប្រើហ្នឹងគឺអត់មានការរំខានហៀតទឹកឲ្យលេឡៃអ្នកនរគ្នាដោយសារខ្ញុំប្រើជាមួយនឹង Medi Answer សាច់ម៉ាស់ជាប្រភេទចាដាក់លើស្បែកមុខគាត់ត្រជាក់ស្បែកមុខខ្លាំងមែនតើអ្នកនរគ្នាឃើញអ៊ូឡើងតំណងហ្មងសម្បូរទៅដោយ collagen និង peptide ដែលជួយឲ្យស្បែកមុខអ្នកនរគ្នាតឹងណែនហើយក្មេងជាងវ័យគេមានរហូតដល់4ប្រភេទតម្រូវតាមស្បែកមុខអ្នកនរគ្នាប៉ុន្តែនៅក្នុងដៃខ្ញុំឥឡូវហ្នឹងគឺមានតែ3ទេពណ៌ដែលខ្ញុំកំពុងបិទហ្នឹងគឺគេមានឈ្មោះថា Medi Answer Vita Collagen Mask ជួយកាត់បន្ថយស្នាមជួយធ្វើឲ្យស្បែកមុខភ្លឺថ្លានិងជួយប្រចាំងភាពចាស់ចាំមើលឥឡូវខ្ញុំបិទហើយខ្ញុំចង់ទុកឲ្យវាចូលមុខឲ្យដោយសារខ្ញុំឮថាម៉ាស់ហ្នឹងគឺជ្រាបចូលស្បែកមុខយើងអូយអ្នកទាំងអស់គ្នាជួយណែគេយកម៉ាស់ខ្ញុំទៅណាបាត់ថាសាច់ម៉ាស់ឡើងក្រៅទៅពេលឥឡូវចូលមុខឡើងស្ដើងអស់លីងហ្មងដូចបញ្ចូល collagen ទៅលើស្បែកមុខចឹងសំខាន់ណាស់បើអត់មើលចិត្តទេគឺអត់ដឹងទេថាកំពុងបិទម៉ាស់ហ៎ខ្ញុំភ្លេចប្រាប់ម៉ាស់នេះគឺអ្នកទាំងអស់គ្នាអាចបិទពី40ទៅ60នាទី1ម៉ោងហ្មងនិយាយទៅគឺបិទកាន់តែយូរគឺកាន់តែល្អ collagen ហ្នឹងគឺវាជ្រាបចូលស្បែកមុខយើងបានល្អអញ្ចឹងណាអូយគ្រាន់តែបកម៉ាស់មកមានអារម្មណ៍ថាស្បែកមុខខ្ញុំមកឡើងភ្លឺជាងមកពីខាងក្នុងហ្មងខ្ញុំជឿឲ្យម៉ាក់ដែលជួយស្បែកមុខភ្លឺថ្លាក្នុងរយៈពេលតែមួយយប់តែប៉ុណ្នេះហា Medi Answer Collagen Mask ហ្នឹងជា favorite របស់ខ្ញុំឯងមកគឺផលរហូតហ្មងចាំមើល។